ថ្ងៃនេះតុបលែងជាប់ឯបងប្អូនចង់ចេញមកនិយាយបន្តិចព្រោះអីមានគេជួបដូចនឹងខ្ញុំច្រើនណាបើមិននិយាយខ្លះអត់បានទេបងប្អូនគឺត្រូវតែនិយាយឲ្យអ្នកដែលគាត់បានធ្វើអញ្ចឹងគឺគាត់ដឹងខ្លួនខ្លះអញ្ចឹងណាបងប្អូនចាអញ្ចឹងនឹងខ្ញុំចង់និយាយពីមុននឹងនឹងខ្ញុំចេញមកសុខប្រាំងវិញប្រហែលជាមុន2ថ្ងៃអញ្ចឹងនឹងខ្ញុំបានឆែទៅទិញអីវ៉ាន់អនឡាញមួយចានឹងខ្ញុំអត់ប្រាប់ឈ្មោះទេគឺយើងទិញអីវ៉ាន់ជាខោអាវចាជាខោអាវឈុតណាហើយយើងបានឆែទៅគេចាសួរគេអ្វីដែលគេបោះអញ្ចឹងទៅបងប្អូនហើយតម្លៃគេដាក់អីអញ្ចឹងណាបន្ទាប់មកគឺយើងឆែទៅទិញគេដល់អត់មានតថ្លៃទេគេគិតថ្លៃដឹកថ្លៃអីក៏អត់មានបានតគេមួយម៉ាត់ដែរណាបងប្អូនចាអត់មានបានតទេប៉ុន្តែពេលមុនដែលយើងសម្រេចចិត្តនិយាយថាទិញយើងបានសួរថាអាវនឹងមានសាយអត់គាត់ថាមានហើយនឹងខ្ញុំចង់បានឈុតនឹងសាយ M ចាគាត់ក៏ប្រាប់ថាមានអូនអញ្ចឹងនឹងខ្ញុំឲ្យគាត់ដាក់មកស្អែកចាអញ្ចឹងហើយគាត់បានរៀបចំដឹកឲ្យយើងអញ្ចឹងណាស្អែកមិនគាត់ដឹកព្រោះយើងឆាតថ្ងៃហ្នឹងស្អែកមិនគាត់ដឹកចាក្រោយពីយើងបានឆាតទិញបានប្រហែលជា 4-5 ម៉ោងបងប្អូនគឺគាត់បានផុសអឺកែហ្នឹងទៅចុះតម្លៃនៅសល់តែដូចថាយើងទិញហ្នឹងគឺចុះ 40% អញ្ចឹងណាបងប្អូនចាអញ្ចឹងអឺយើងក៏អត់មាននិយាយអីដែរព្រោះយើងបានទិញតម្លៃគេពេញអញ្ចឹង4ម៉ោងក្រោយ5ម៉ោងក្រោយគេចុះតម្លៃក៏យើងអត់មានអាចទៅតវ៉ាគេអីបានដែរហើយណាមួយយើងគិតថាលុយប៉ុណ្្នឹងទៅញ៉ៃញ៉ៃអីចាគេលក់ឲ្យម៉ែនលក់ប៉ុណ្្នឹងអញ្ចឹងណាចាគឺអត់មានតវ៉ាទេតែអ្វីដែលហួសចិត្តហ៎បងប្អូនហួសចិត្តហ្នឹងគឺថាពេលកៅអៅមកដល់យើងខូចលុយឲ្យគេចាហើយយើងឲ្យលុយថ្លៃដឹកអីអញ្ចឹងទៅម៉ូតូដប់ហ្នឹងក៏គេបានទៅវិញចាបន្ទាប់មកយើងបបើកមើលកៅអៅយើងចាបបើកមើលណាបងប្អូនចាកៅអៅគឺថាដាក់មក size S គឺពាក់អត់ចូលទេចាហើយសពតវិញដាក់ size L អើយបងប្អូនហើយខ្ញុំហួសចិត្តមែនតើបើថាច្រឡំហ៎វាមិនសមថាច្រឡំទេយ៉ាងណាក៏ដាក់ថាអាវ size M ឯមួយអញ្ចឹងទៅសពត size L អញ្ចឹងទៅនេះអត់ទេកៅអៅ size S សពត size L អាសពតនឹងអាចសរេបានទេវាមិនអីទេប៉ុន្តែអាកៅអៅ size S បងប្អូនចា size S នឹងខ្ញុំពាក់អត់ចោះទេសំខាន់ពេលដែលទិញហ្នឹងណាអត់បានចាប់អារម្មណ៍មើលអាវទៀតព្រោះអីយើងចិត្តចេញមកសុខប្រាំងវិញហើយបងប្អូនអញ្ចឹងហើយយើងមិនបានគិតថាអើយគេដាក់សាយអីយើងខុសឬក៏អីទេចាអញ្ចឹងហើយគឺយើងអត់បានចាប់អារម្មណ៍ទេដល់ពេលយើងមកដល់សុខប្រាំងវិញមានអីលោអាវទៅចាប់អាវសាយ S បងប្អូនហើយគឺពាក់អត់ចូលទេនៅសល់ប្រហែលកន្លះច្អាមទៀតមិនឬបានរឹងចិត្តហ្នឹងណាចាសពតហ្នឹងយើងអាចស្រែបានទេប៉ុន្តែក្អែយើងស្រែអត់បានទេបងប្អូនអញ្ចឹងមិនថាពេលខ្លះរបស់យើងទិញពេញថ្លៃតែដាក់អវ៉ាន់ឲ្យយើងមកចប់ហ្មងអញ្ចឹងមិនថាហើយសួរថាពេលដែលយើងតវ៉ាអីទៅប៉ះចំអ្នកលក់គេស្លូតអីប៉ះចំអ្នកលក់កាចហ្នឹងមិនស្រួលហ្នឹងយើងហុយដីវិញលើហើយចាហើយមួយទៀតពេលដែលយើងដោះយើងត្រូវចំណាយថ្លៃដឹកម្ដងទៀតណាត្រូវការពេលចាំត្រូវការថ្លៃដឹកម្ដងទៀតហើយយើងនៅបរទេសបងប្អូននឹងស្រាប់ហើយយើងទិញមកយើងអត់បាន
មើលធំត្រូវយើងមកវិញបាត់ឯហ្នឹងហើយទោះជាយើងបានមើលធំត្រូវវាសតពេលតិចតួចតម្រុំតែគេមកយកតម្រុំតែគេដោឲ្យយើងហើយយើងខាតថ្លៃដឹកទៅវិញទៅមកទៀតអញ្ចឹងមិនថាពេលខ្លះគឺពិបាកមែនតើហើយមិនតែរឿងនឹងមួយទេបងប្អូនដូចនឹងខ្ញុំទិញអីវ៉ាន់ផ្សេងទៀតដែរកំងតាមយើងអនឡាញយើងនិយាយទូរស័ព្ទហ្នឹងយើងទៅមើលផ្ទាល់ចាយើងមើលរបស់ផ្ទាល់ថាយើងយកអីវ៉ាន់មួយហ្នឹងចាហើយតម្លៃសាច់ថៃលេខ1ប៉ុន្តែពេលដែលគេខ្ចប់ឲ្យយើងយកមកបរទេសនេះគេអត់បានដាក់ថៃលេខ1ឲ្យយើងទេគេដាក់ថៃដែលអន់ថៃលេខ2ដូចថាយើងទិញតម្លៃអា20រៀលគេដាក់អាតម្លៃ20,000ឲ្យយើងបងប្អូនអើយពេលខ្លះហួសចិត្តមែនតើបងប្អូនចាំមិនថាទិញទៅផ្ទាល់ហ្មងស្រួលជាងមិនឲ្យគេដឹកតាមម៉ូតូឲ្យពេលខ្លះតែមែនថាបងប្អូនអ្នកលក់ខ្លះក៏ធ្វើអញ្ចឹងទាំងអស់គ្នាវាមិនដូចគ្នាបងប្អូនចាមកចំនួនទូចទេតែនឹងខ្ញុំគ្រាន់តែចង់ចែករំលែកពីអ្វីដែលនឹងខ្ញុំជួបអញ្ចឹងណាជាពិសេសបងប្អូនដែលគាត់រស់នៅស្រុកគេហ្នឹងហ្មងពេលដែលគាត់ដឹងថាយើងនៅស្រុកគេគាត់តែងតែដាក់អញ្ចឹងឲ្យយើងព្រោះគាត់ដឹងថាយើងទៅដល់នោះបានហើយគ្មានមហោរឿងអីគាត់កើតទេអញ្ចឹងគាត់ចំណាញ់នៅពេលហ្នឹងហើយយើងទិញអាលេខ1ដាក់យើងអាលេខ2ចឹងទៅហ្នឹងហើយចឹងមិនហេប្រវាក់មែនតើណាបងប្អូនចឹងហើយយល់ល្អទៅទិញផ្ទាល់ខ្ចប់ផ្ទាល់អីមើលចឹងហ្មងវាច្បាស់លាស់ជាងកុំឲ្យមានបញ្ហាឬក៏អន់ចិត្តពេកក្រោយចឹងណាបងប្អូនចាចាំមិនថានឹងខ្ញុំមិនដឹងថាគាត់ដាក់ច្រឡំឬក៏មានបំណងអីបងប្អូនចាប៉ុន្តែពេលខ្លះបើសិនជាដាក់ច្រឡំវាអាចច្រឡំតែមួយឯងបងប្អូនដែរណាដាក់អាវសាយអេសសពតសាយអលហើយយើងកំងសាយអឹមហើយសំខាន់អាឈុតគេនឹងលក់បចុះតម្លៃទៀតចុះចុះឡើងទៅវាអស់សាយដាក់ឲ្យយើងអាសាយដែលនៅសល់បណ្ដោយអានឹងវាអាចដែរហើយចង់សួរថាតើធ្វើអញ្ចឹងធ្វើអីបើគេពាក់អត់ត្រូវគេមិនដូរដល់ពេលគេដូរទៅអញញ៉ៃឆនចេះត្រូវដឹកចុះត្រូវដឹកឡើងត្រូវរៀបអីវ៉ាន់ជូនគេចុះជូនគេឡើងនាំទៅបបាក់វិញនឹងអញ្ចឹងណាគាត់ធ្វើអញ្ចឹងធ្វើអីនឹងខ្ញុំឆ្ងល់មែនតែនលក់បានលក់ទៅលក់មិនបានអត់ទៅយើងទៅធ្វើអញ្ចឹងឬក៏គិតថាគេយកហើយគេដឹងឲ្យយកអីមកអីទេចឹងដាក់អញ្ចឹងឲ្យគេទៅកុំឲ្យសល់អីវ៉ាន់មានតែអញ្ចឹងមិនទៅនឹងខ្ញុំសូមអត់យល់ហ្មងឯងបើសិនជាគាត់ដាក់ច្រឡំមែនក៏ច្រឡំទៅចោះហ្នឹងឯងប៉ុន្តែបើសិនជាគាត់មានម្ដងដាក់អញ្ចឹងសូមកែខ្លះទៅបងប្អូនអើយបងប្អូនអ្នកលក់ចាមួយចំនួនទូយឯងហ្នឹងឯងក៏មានបងប្អូនគាត់ល្អល្អច្រើនដែរតែមួយចំនួនទូចទេដែលខ្ញុំជួបបងចាអញ្ចឹងមិនត្រូវមិនយាយអញ្ចឹងណាបងប្អូន